បាទឥឡូវឈប់កង់សិនឲ្យបងប្អូនមើលទេសភាពតាមផ្លូវនេះផ្លូវជិះកង់មិនដែរបងប្អូនចង់ជិះអត់ទេសួស្តីបងប្អូនបាទដល់បងប្អូនជិះកង់ម្ដងថ្ងៃនេះឥឡូវចូលមកយកបន្ទប់កន្លែងដាក់កង់នេះបន្ទប់នៅក្រោមអឺ apartment គ្រប់បន្ទប់នៅក្រោមផ្ទះល្វែងគេមានកន្លែងដាក់កង់យ៉ាងទៅនេះកង់កង់របស់ខ្ញុំអញ្ចឹងយើងមានអាគុយយើងមានអាគុយយើងបញ្ចូលពេញយ៉ាងទៅតោះមកខ្ញុំយកមកដាក់នៅនឹងកង់ព្រោះកង់ហ្នឹងគេហៅកង់អាគុយនៅនេះបើយើងជិះកង់ធម្មតាវារៀងហត់តិចព្រោះឯផ្លូវវាអត់ស្មើដូចនៅស្រុកយើងឯងអញ្ចឹងអឺខ្ញុំនឹងដាក់ឲ្យបងប្អូនមើលហើយយើងជិះកង់ទៅផ្សារទាំងអស់គ្នាយើងដាក់ថ្មចូលមករួចវាជាប់OK យើងដាក់ថ្មរួចហើយនេះគឺជាកាបូបសម្រាប់ដាក់អីវ៉ាន់មានអី review មានតែកង់ OK ខ្ញុំដាក់អីវ៉ាន់ហើយកាបូបសម្រាប់ដាក់អីវ៉ាន់យើងអាចដាក់បានសាច់ដាក់បន្លែបានមួយចំនួនដែរតបមកចុចបើកវាOK កង់នេះខ្ញុំជិះបានជិតមួយឆ្នាំហើយមើលគីឡូ1300គីឡូជិះលឿនដែរបងប្អូនបាទកង់តបើគិតដូចប្រៀបធៀបមួយម៉ូតូយើងជិះបានកង់ត20 25មីនិតដែរនៅនេះបើអត់មានកង់ទេពិបាកយើងជិះតឡានក្រុងអីយើងចំណាយពេលយូរចាំឡានក្រុងណាចិត្ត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 មុំមុំទៅផ្សារទៅអីយើងជិះកង់ហ្នឹងទៅOK OK ទៅហើយបងប្អូនបាទចុះអាប់ថ្ងៃនេះមិនចុះអាប់រៀងល្ងិតតិចខ្ញុំបងប្អូនឃើញហើយទេសភាពនៅតាមកន្លែងតែខ្ញុំរស់នៅនៅនេះអត់មានខ្មែរទេពេលច្រើនសុទ្ធតែជនជាតិអាល្លឺម៉ង់ហើយនិងជនជាតិបរទេសរៀងលឺខ្យល់តិចបងប្អូនបាទតែមិនអីទេឲ្យតែឃើញរូបភាពច្បាស់ជូនបងប្អូនកង់អង្គុយឃើញទេបងប្អូនបាទចុះអាប់នឹកសូនកង់ការរស់នៅនេះស្ងប់ស្ងាត់ណាកន្លែងដែលគេស្នាក់នៅណាគឺស្ងប់ស្ងាត់ណាតែខ្ញុំឆ្លងផ្លូវខ្ញុំទុកទូរស័ព្ទទៅសិនបងប្អូនអរគុណច្រើនបាទមកដល់កន្លែងផ្លូវរៀងស្ងាត់ហើយចឹងខ្ញុំថតឲ្យបងប្អូនទស្សនាបន្តនេះផ្លូវផ្លូវគេជិះកង់ណាផ្លូវហ្នឹងគឺគេធ្វើសម្រាប់ជិះកង់ចឹងខែខែខែក្តៅខែក្តៅគឺគេជិះកង់ច្រើនគេច្រើនគេហាត់ប្រាណហាត់អីចឹងណាហើយផ្លូវនេះឆ្ងាយផ្លូវនេះអឺខ្ញុំធ្លាប់ជិះវាចូលចិត្ត30គីឡូដែរពីភូមិដែលខ្ញុំរស់នៅហ្នឹងទៅទៅក្រុងណាអញ្ចឹងប្រជាជនគេអាចជិះកង់តាមហ្នឹងបានតែពេលខែត្រជាក់អញ្ចឹងអត់មានណាគេជិះវាតែគេជិះឡាននេះដីចកាបាទឥឡូវឈប់កង់សិនឲ្យបងប្អូនមើលទេសភាពតាមផ្លូវនេះផ្លូវជិះកង់មិនដែរបងប្អូនចង់ជិះអត់ទេពុកមាត់ច្រើនណាស់អត់បានកោផ្លូវគេស្អាតផ្លូវជិះកង់មកមកស្អាតប៉ុន្តែគ្រាន់តែខែត្រជាក់អត់មានអ្នកជិះចឹងណាហ្នឹងហើយកង់នេះបានតែផ្លូវស្អាតស្អាតចឹងណាជិះកើតទៅបើមានតកកមានអីមានតកកមានអីនៅលើហ្នឹងយើងជិះទៅវាល្អិលបើយើងជិះរៀងប្រយ័ត្នប្រយែងស្ងាត់ណាបងប្អូននៅនេះមនុស្សមិនសូវមានដើរទេថ្ងៃខែត្រជាក់ចឹងស្ងាត់ជ្រាប សើតកកដើមឈើខែក្តៅខែអីស្លឹកលោះស្លឹកមកតាមហ្នឹងសិតតែពណ៌បៃតងណាខៀវល្ងិតជាងដែរហើយយើងអឺនៅណែបើស្នែយើងអត់មានឡានខ្លួនឯងទេយើងត្រូវជិះមធ្យោបាយសាធារណៈដូចជាឡានក្រុងឬរថភ្លើងណាទៅឆ្ងាយឆ្ងាយណាតែដល់ពេលយើងនៅក្នុងភូមិក្នុងអីចឹងបើយើងចាំទៅជិះឡានក្រុងវាខាតពេលវេលារបស់យើងចាំយើងមានកង់មានអីចឹងទៅតែបើបងប្អូនយើងអឺបងប្អូនខ្មែរខ្លះគាត់មានឡានមានអីគាត់ស្រួលในការរស់នៅគាត់ទៅពេលយើងអត់តន់មានមធ្យោបាយជិះខ្លួនឯងអញ្ចឹងយើងមានកង់មានអីចឹងគាត់ថាវាជាមធ្យោបាយមួយដែលល្អសម្រាប់យើងដែរតោះបងប្អូនទៅផ្សារទាំងអស់គ្នាអញ្ចឹងទៅដល់ផ្សារខ្ញុំថតអីវ៉ាន់តម្លៃអីវ៉ាន់ឲ្យបងប្អូនមើលតើនៅនេះបន្លែអីដូចយើងអត់ឬក៏ខុសពីយើងហើយតម្លៃអីអាចទទួលយកបានឬក៏អត់ទេតោះជួបគ្នានៅក្នុងផ្សារទាំងអស់គ្នាបងប្អូនបាទទៅទៀតហើយបងប្អូនបាទស្អាតណាស់បងប្អូនទេសភាពជីខែតកកនឹងស្អាត តែត្រជាក់ណាត្រជាក់ណាស្ពឹកដៃកាន់ទូរស័ព្ទថតឲ្យបងប្អូនគឺស្ពឹកដៃវីដេអូរបស់ខ្ញុំអឺมันមានអីច្រើនទេគ្រាន់តែជាការចែករំលែកតាក់ទងជាមួយនឹងជីវិតនៃការរស់នៅអឺរបស់ប្រជាជនខ្មែរយើងនៅក្នុងប្រទេសឡម៉ង់ណាជាពិសេសជាងគេគឺជីវិតជាក់ស្ដែងនៃការរស់នៅរបស់នៅស្រុកគេនឹងតើមានផលលំបាកឬក៏អឺគុណសម្បត្តិអ្វីខ្លះបាទដល់ផ្លូវធំហើយខ្ញុំបាត់ទូរស័ព្ទសិនមកដល់ផ្សារហើយបងប្អូនបាទឥឡូវយើងតុកកង់ឲ្យល្អសិនព្រោះអីតាអត់តុកល្អទេមកវិញសតតែកង់ហើយបាត់តួយើងតុកកង់ចាក់សោចាក់អីត្រូវទៅមកទៅយកទេ នៅកន្លែងនេះស្ងាត់ណាអូនៅពេលមនុស្សមកទិញអីវ៉ាន់ច្រើនព្រោះអីអត់សូវមានអត់ទេសោះបាទចូលផ្សារទាំងអស់គ្នាបងប្អូនបាទនេះមកដល់ក្នុងផ្សារបងប្អូនបាទពីចានៅនេះគឺសម្បូរផ្លែឈើផ្លែប៉ោមខ្ញុំដាក់តម្លៃខ្ញុំថតតម្លៃឲ្យបងប្អូនមើលកន្លែងបន្លែណានេះគិតដូចយូរ៉ូ ឥឡូវខ្ញុំនាំមកបងមើលល្ពៅល្ពៅនៅនេះគេគិតអឺគេលក់គិតគីឡូ1គីឡូថា2យូរ៉ូចុះអញ្ចឹងល្ពៅមួយវាថ្លៃដែរផ្លែពណ៌អេពីរពណ៌វិញពណ៌4យូរ៉ូកន្លះគីឡូម្ទេសបាទម្ទេសអានេះគេថាម្ទេសបារាំង គឺច្រើនបន្លែมันខុសគ្នាមួយខ្មែរយើងអីច្រើនទេប៉ុន្តែគ្រាន់តែមានបន្លែខ្លះនៅខ្មែរយើងអត់មានទេអញ្ចឹងណាប៉ុន្តែបន្លែមួយចំនួនធំក៏នៅខ្មែរយើងមានដែរដូចជាផ្សារផ្កាខាត់ណាអញ្ចឹងណាប៉ុន្នេះ1រៀលជាង1រៀលយូរ៉ូជាង1រៀល60ហើយអឺពីច្រើនបើខ្ញុំស្លកកកខ្ញុំអត់ទៅផ្សារស៊ីទេនេះខ្ញុំទិញអាស្លឹកនេះខ្ញុំមិនដឹងថាស្លឹកនេះគេហៅអីដែរប៉ុន្តែយើងស្លកកទៅវាស្តៀងដូចអឺអាស្លឹកល្វីងល្វីងណាឥឡូវមកដល់កន្លែងលក់សាច់នៅនេះត្រីវាអត់មានត្រីដូចខ្មែរយើងទេប៉ុន្តែគាត់ថាវាមានត្រីប្រភេទត្រីសមុទ្រត្រីអីដែលយើងអាច យកជំនួសត្រីខ្មែរយើងយើងអត់ចង់ទៅផ្សារស៊ីផ្សារស៊ីក៏វាថ្លៃដែរតែយើងអាចទិញត្រីសមុទ្រទៅជំនួសបាទនេះសើកន្លែងលក់សាច់បងប្អូនបាទនេះគឺ discount ច្រើនយ៉ាងគឺមួយអាទិត្យអីមានអីខ្លះ discount ចឹងសើតម្លៃសាច់ អឺយើងនៅណែយើងអត់ហូបសាច់មកហូបអាល្លឺម៉ង់យើងអត់ចេះហូបទេយើងទិញសាច់ទៅយើងទិញបន្លែវាទៅយើងឆ្នៃបើនេះធ្វើមនុស្សចឹងណាអឺឲ្យស្តៀងហូបខ្មែរចឹងណាបាទនេះទូទួគេ discount អឺប្រភេទទូទួក៏វាផាផាជាប្រផលល្មង Hansen ខ្ញុំអត់អត់ស្គាល់ដែរម៉ាក់ហ្នឹងមិនដឹងប្រុសចិនឬក៏ប្រុសខាងអឺរ៉ុបតែតម្លៃដូចធូរដែរ55អ៊ីង279យូរ៉ូបាទនេះ Samsung 58អ៊ីង400យូរ៉ូធូរទេតើបងប្អូនបាទ Samsung ល្អណាស់គេរួចរាល់ហើយបងប្អូនលើស្លប់ទៅផ្ទះវិញហើយទិញបានសាច់មួយចំនួនធំជាទូទៅអឺសាច់ខ្ញុំមកមើលប្រចាំ discount ខ្ញុំទិញច្រើនព្រោះអត់ទីអឺព្រោះអីរាល់អាទិត្យវាអត់ស្អាត discount ណាសាច់អញ្ចឹងយើងទិញពេល discount យើងយើងចំណេញហើយយើងយកទៅទុកទូទឹកកកឬក៏ទុកនៅខាងក្រៅក៏បានដែរខាងដាក់នៅក្រៅពួចអញ្ចឹងណាព្រោះវាត្រជាក់ស្រាប់ទៅយើងហូបបានយូរហ្នឹងហើយឡើយមកដល់ក្រៅវិញហើយយើងរៀបពីវ៉ាន់ដាក់នៅនៅអឺកាបូបវ៉ាន់យើងមានប៉ុណ្នេះយើងយើងដាក់ក្រនទៅអត់ព្រោះនៅក្នុងកាបូបនេះយើងមានអឺថងមួយដែរសម្រាប់ដាក់ស្គួរ OK អញ្ចឹងយើងរៀបដាក់ហ្នឹងទៅដាក់ចូលក្នុងទៅទៅរៀបវាតាមមួយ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 ចឹងទៅOK អញ្ចឹងវីដេអូហ្នឹងខ្ញុំមានតែប៉ុណ្្នឹងបងប្អូនបាទអរគុណសម្រាប់ការទស្សនារបស់បងប្អូនបាទជួបគ្នានៅវីដេអូក្រោយជាមួយនឹងខ្ញុំបាទនៃជីវិតដែលរស់នៅក្នុងប្រទេសអាល្លឺម៉ង់អរគុណជម្រាបលាបងប្អូនបាទ។